បន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបគណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណអូខេចាំទឹកហោកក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 កូនមាន់ប្រៃប្រាដាកាត់ប្រៃឯងកុំតែលកជាវៈទសនេះអង្គនេះអឺងាវលយមែនតើមើលនេះអញ្ចឹងមានប៉ុណ្ណាហើយអឺ hello សស្ដីអ្នកនេះខ្ញុំមកថតកុំឲ្យថាមើលវីដេអូផុយចឹងណាហើយហ្នឹងឯងក៏អរគុណអឺខ្លាំងមែនតើប្រាណាមានមាន់ប្រៃកាត់កូនកាត់នេះតើគ្នាកុំតែវាលកជាវៈទសកុំតែកូនកាត់ណាខ្ញុំថារៀងធំជាងណាតើគ្នាធំជាងប្រមាណប្រៃនៅប្រៃខ្ញុំធ្លាប់ឃើញប៉ុណ្ណឹងដែរក៏តែវារៀងដូចទូចកទុយវារៀងបាស់ឡើងលើអឺនេះមន់បិសាមន់បិសាអពួននេះធំធំមកបើសិនជាមានមកគូអីក៏អែមែនចេះជន់ញីប្រាដែរតែក៏តែអត់ញីជន់ឥឡូវហ្នឹងញីក្រាមអស់ហើយមេក្រាមអស់ហើយហើយធំធំមែនតើមកអពួននេះលឺវាងាវអត់ទំរៀនងាវនេះអរគ្នាបើហើយខ្ទង់បើជា4គីឡូអីអាពួកនេះហើយបើពួកនេះបើហើយជា5ខាំអីនេះអរគ្នា5ខាំ6ខាំអត់ដល់1គីឡូជិត1គីឡូ8ខាំអីហ្នឹង8ខាំ9ខាំអស់ហើយពួកនេះហ៎ហើយនៅសល់កូនមិន3 4ដែរកូនតែទុកធ្វើពូជអញ្ចឹងណាពូវាអត់មានអត់បានទេអត់ធ្វើបាននេះអរគ្នាអត់ធ្វើបានមែនតាមណាមួយវាទូចវាជន់កេតការរបស់ជន់កេតការបាទបាទមានទំធំធំឥឡូវហ្នឹងជន់កេតការទេព្រោះអីវាទូចពេកមានអត់ក្រាមទេហើយជន់ទៅមានងាប់ឆោដល់ទៅហើយដូចស្អីចឹងហ្នឹងហើយអ្នកទាំងគ្នាអានេះមន់ម៉ាឡេទេហិចបានមកពីខាងមង TL Shop បានមកពីខាងមង TL Shop គាត់ឲ្យមកមួយនេះកូនមន់ម៉ាឡេនេះឈឺនេះឈឺឃើញឈឺអានេះពូចមិនជុលប្រាដែរអាពូចមិនជុលជុលទៅហៅណាមើលហើយថតមើលអស់ហ្នឹងហើយអ្នកគ្នាចង់វីដេអូមានតែប៉ុណ្្នឹងឯងចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ